Khmer sophisticated បាទសូមគោរពនឹងជំរាបសួរសាជាថ្មីសូមស្វាគមន៍មកកាន់ការសិក្សានៅ Python Programming Language អញ្ចឹងយើងបន្តទៀតអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំធ្វើការលើកយកនៅ isinstance ហើយនឹង issubclass បាទយកមកចែកជូននឹងរៀនបងប្អូនអ្នកគ្នាហើយអញ្ចឹងខ្ញុំធ្វើការលើកយកនៅ issubclass មុនបាទយកមកបញ្យល់ប្រាប់បន្តិចព្រានបន្តិចអញ្ចឹងនៅក្នុងវគ្គគឺយើងបានសិក្សាតាំងពីដំបូងមកបាទយើងបានសិក្សាអំពីការ inheritance class អញ្ចឹងដើម្បីយើង inheritance យើងនិយាយថា just class A ចេះ class A នៅខាងក្នុងយើងនិយាយថា x សេរីខូទៅកាន់ hello world អូខេហើយយើងបង្កើត class មួយទៀតនិយាយថា just class B ដោយ inheritance class A ចូលមកកាន់ class B និយាយថា A ចេះឥឡូវយើងអាចនិយាយ x បាន x សេរីខូទៅកាន់ x ផ្សេងដោយ modify វានិយាយថា set equal ទៅកាន់high បាទអញ្ចឹង class A និយាយថា x set equal hello ដោយសារយើងចង់ inheritance យើងពាក់ A ចូលមកកាន់ B កន្លែងនេះគឺយើងអាច call x បាននិយាយថា set equal ទៅ high បាទអញ្ចឹង x កន្លែងនេះគឺមានន័យថាវា land នៅ hello world ទៀតហើយឥឡូវនេះវាប្រកាសជា high អញ្ចឹងអូខេso basically issubclass កន្លែងនេះគឺមានន័យថាវាដូចជាការ check to see ថាអូខេបើសិនជាយើងពិតជាបាន inheritance មិនមែនបើសិនជាយើងពិតជា class ទាំងពីរពិតជាបាន inheritance មិនមែនគឺវានឹងធ្វើការ return ទៅ true យើងក៏ប៉ុន្តែបើសិនជាយើងអត់បាន inheritance ទេវានឹងធ្វើការ return ទៅ false យើងឧទាហរណ៍អាសាយើងមាន inheritance ហើយយើងបង្កើត print នៅខាងក្រោមមួយនេះថា issubclass fantasy ដែលផាសនៅ class ដែលយើង inheritance which is B, A បាទអញ្ចឹង B នេះគឺជា class ដែលយើង inheritance ហើយ class ដែលយើងinheritance មកគឺ which is A អញ្ចឹង B และ A ហើយបើសិនខ្ញុំ press play ឥឡូវគឺវាច្បាស់ណាស់វា return នៅ which is true ខ្ញុំ true គេ true អូខេឥឡូវខ្ញុំនឹងធ្វើការលុបនៅ A ដែលជាការ inheritance ចោលហើយ X នេះ return ទៅកាន់ error អញ្ចឹងខ្ញុំនិយាយថាclaim which is going to be t បាទ x សេរីខូទៅកាន់ hello world t សេរីខូទៅកាន់ hi អញ្ចឹងសួរថាឥឡូវយើង inheritance ទេបាទយើងអត់បាន inheritance ទេនេះគឺជា class ដាច់បាទ class A ដាច់ class B ដាច់ឥឡូវយើង check បន្តិចយើង check នៅ B យើង check នៅ A បន្តិចថាតើវា return ទៅកាន់អីគេគឺច្បាស់ណាស់វាប្រកាសជា return ទៅកាន់ false បាទពីព្រោះថាយើងអត់បាន inheritance ទេបាទអញ្ចឹង issubclass នេះវាដូចជាfunction មួយដែល check ទៅ see ថាអូខេយើងពិតជាបាន inheritance មែនឬក៏យើងពិតជាអត់បាន inheritance មែនលក្ខណៈមួយ sample ហើយឥឡូវយើងចាប់ចូលទៅក្នុង which is isinstance នេះបន្តិច so basically isinstance នេះបាទ isinstance កន្លែងនេះវាដូចជាការដែល check ទៅ see នៅ object នឹងគឺជា object ប្រភេទអីគេបាទខ្ញុំធ្វើការបើកនៅ print មួយដោយខ្ញុំនិយាយថា which is isinstance fantasy option ទី1គឺកន្លែងដែលយើងទៅបង្កើត object គឺតែខ្ញុំនិយាយថា object កន្លែងនេះនិយាយថា hello world so ថា object កន្លែងនេះគឺជាប្រភេទ object គេជាពីព្រោះនៅក្នុង Python នៅពេលដែលខ្ញុំនិយាយថា object គឺមានន័យថា data type ជា variable ណាបងប្អូនអរគុណបាទមានន័យថាអានេះកន្លែងនេះវាជាអីគេវាជា string មិនអញ្ចឹងវាជា string អញ្ចឹងបើសិនជាវាពិតជា string មិនមែនវាធ្វើការ return true យើងហើយបើសិនជាវាពិតជាមិនមែនជា string ទេវានឹងធ្វើការ return false ឥឡូវដល់ថាខ្ញុំបើកនៅ fantasy មួយខាងក្រោយនេះនិយាយថាជា integer ចឹងសួរថាobject របស់យើងនិយាយអំពី string ហើយយើងសួរនេះយើងសួរជាលក្ខណៈមួយ integer សួរត្រូវទេបើអត់ត្រូវទេអញ្ចឹងវាធ្វើការ print out នៅអីគេបាទនៅ false យើងមិនចឹងបើវា print out នៅ false យើងគេត្រូវទេហើយបើសិនខ្ញុំដាក់នៅ str ចេះso វា string ត្រូវប៉ុន្មានទេ string អូខេត្រូវអញ្ចឹងវាធ្វើការ print out បាននៅ true ខ្ញុំហើយយើងក៏អាច check នៅលក្ខណៈមួយ or ដែលប្រើនៅ or ដែលយើងនិយាយថា str integer float ហើយនឹង complex បាទយើងប្រើ4នៅ which is class ដែលជា data type check ទៅ see ថាវាមានមួយនៅក្នុងនឹងត្រូវ which is នៅពេលដែលយើងទៅ say អញ្ចឹងនៅពេលដែលយើងទៅ say អញ្ចឹងបងប្អូនអរគ្នានៅក្នុង fantasy គឺមានន័យថាវានឹងធ្វើការ return បាទទៅកាន់ or បាទ
all the statement which is all the statement នេះបាទគឺមានន័យថាវាមានមួយបាទនៅក្នុងនឹងដែលត្រូវដែលវា check to see នៅ which is object នេះ which is ដោយសារ object របស់យើងនេះបាទ which is string អញ្ចឹងនៅក្នុងនឹងដោយសារយើង check to see នេះយើង check to see which is 4 variable ដែលជា data type បាទវាមាន str integer float និង complex អញ្ចឹងដោយសារយើងដាក់4អញ្ចឹងវានឹងធ្វើការ return កាន់ all statement ហើយវាដោយសារវាជា all statement គឺវានឹង pick up នៅ one របស់យើង pick up នៅ one របស់យើងបើសិនជាមានមួយពិតជាត្រូវមែនអញ្ចឹងសួរថានៅក្នុង4 data type នេះសួរថាមានមួយត្រូវទេបាទមានមួយត្រូវ which is str នេះពីព្រោះនេះវាជា string មែនអញ្ចឹងវាជា str អញ្ចឹងហើយវានឹងធ្វើការ print out ឲ្យយើងនៅ true បាទហើយបើសិនជាខ្ញុំលុបនៅ str ចោលឥឡូវនេះគឺច្បាស់ណាស់គឺអត់ work ទេវាថា false ពីព្រោះថាសំបីតែមួយក៏ត្រូវដែរនៅក្នុងនេះវាជា string បាទវាមិនមែនជា integer វាមិនមែនជា float ហើយក៏វាមិនមែនជា complex អរហើយខ្ញុំចង់លុបនៅកន្លែងចោលខ្ញុំដាក់នៅ integer នេះវាថា1 2 3 4 5ហើយសួរថាឥឡូវ true ទេបាទគឺ true ពីព្រោះថាវាមានមួយនៅក្នុងនឹងត្រូវគឺ which is integer ឡើយនេះ true អញ្ចឹងដោយសារតែបងបានយល់អំពីនៅ issubclass ហើយនឹង isinstance នេះហើយពួកនេះគឺវាមានប្រយោជន៍មែនតើសម្រាប់ check នៅក្នុងការដែលយើងសិក្សាទៅថ្ងៃមុខហើយនៅក្នុងវគ្គនេះគឺតែប៉ុណ្្នឹងហើយយើងបន្តទៀតបាននៅក្នុងវគ្គក្រោយ